សម្លកកូរផ្លែត្នោតសាច់ជ្រូករបស់ខ្ញុំបានឆ្អិនហើយបងប្អូនបងប្អូនមើលមើលទំនងគេថាបានឡើងមួយឆ្នាំងពេញបឹបហ្មងថាគាត់ចូលចិត្តហូបបន្លែហើយម្យ៉ាងទៀតខ្ញុំដាក់សាច់ជ្រូកអត់មានឆ្អឹងទេ ខ្ញុំមុនខ្ញុំចិត្តត្នោតនៅខ្លះសេលេងកកឥឡូវទៅសារដើម្បីទិញបន្លែកកយកមកស្លកក ស្លកកូរខ្ញុំហ្នឹងទិញបន្លែកន្លះគីឡូទី500ហើយទិញស្លឹកម្រះមួយដុំហើយមានស្វាយផងដែរស្វាយគឺស្វាយចាស់នេះខ្ញុំចិត្តស្វាយជាងបងប្អូនហូបទៅអត់សូវជូរទេហូបអញ្ចឹងទៅឆ្ងាញ់ហ្នឹងសម្រាប់ខ្ញុំនេះគឺសាច់ជ្រូកខ្ញុំយកចេញពីក្នុងទូកកហើយគឺគ្រឿងខ្ញុំបងប្អូនគ្រឿងខ្ញុំបុកយូរហើយបងប្អូនណាខ្ញុំច្រកឲ្យថាមួយពេលថាមកកញ្ចប់មួយពេលមកកញ្ចប់យើងស្លមួយពេលសិនមានម៉ាត់ដីដាក់ឆ្ងាញ់ណាប៉ុន្តែអត់មានម៉ាត់ដីក៏ទិញស្លឹកម្រះមកដាក់ហ្មងទៅ នេះបងប្អូនថ្នោតអ៊ំយកចេញមកដាក់ដល់ពេលយើងដាក់ឡើងកកយកដាក់មកវារៀងពោរៀងកម្ៅតិចតែអត់អីទេបងប្អូនហើយបន្លែបានរៀបចំរួចអស់ហើយហើយខ្ញុំដាក់សាច់ជ្រូកលាយជាមួយស្បែកជ្រូកខ្ញុំដាក់ប្រហុកគោខ្ញុំបានដាក់ប្រេងឆាបន្តិចដែរហើយខ្ញុំកូរទៅប្រហុកនឹងឡើងឈ្ងុយហ៎បងប្អូនឡើងឈ្ងុយស្អុយពេញផ្ទះ សម្រាប់ស្លម្ជូរគ្រឿងហើយនឹងស្លកកូរខ្ញុំតែងតែកូរប្រហុកហើយនឹងកូរគ្រឿងឡើងឈ្ងុយស្អុយពេញផ្ទះហើយខ្ញុំបានដាក់ប៊ីចេងបន្តិចដែរដើម្បីឲ្យបានចូលជាតិជាមួយសាច់ជ្រូកបានល្អ ចាំថែមថយគ្រឿងពេលក្រោយទៀតហើយខ្ញុំបានដាក់ត្នោតហើយខ្ញុំដាក់ស្លាកបន្លែកកូរមួយគ្នាខ្ញុំដាក់បន្លែកកូរហ្នឹងខ្ញុំរងាស់តបន្លែកកូរហ្នឹងឡើងឆ្អិនហើយខ្ញុំបានថែមទឹកខ្ញុំកូរឲ្យបន្លែកកូរសពខ្ញុំបានថែមទឹកថែមទឹកខ្ញុំរងាស់ទុកចោលខ្ញុំយកពេលហ្នឹងមកបុកទឹកត្រីមកបុកម្ទេសទឹកត្រីឲ្យប្តីខ្ញុំហើយគ្រឿងខ្ញុំដាក់ហ្នឹងមានទឹកត្រីប៊ីចេងស្ករហើយនិងទឹកខ្មេះទឹកខ្មេះខ្ញុំអត់ដាក់ច្រើនទេខ្ញុំដាក់តិចតិចបងប្អូនដោយសារដាក់ទឹកខ្មេះទៅលឿនខ្ជិលនៅច្បាច់ក្រូចឆ្មា ហើយកោភ្លក់ថែមថយគ្រឿងរួចទៅថាអត់ចង់បុកម្ទេសណាដែលថាគាត់មកនៅឃើញឲ្យគាត់ហូបម្ទេសមួយឲ្យឆ្ងាញ់ឥឡូវសឡខ្ញុំបានអឺដាក់គ្រឿងខ្ញុំសម្រាប់សឡនេះគឺខ្ញុំដាក់ម្សៅរ៉ូឌីដាក់ម្សៅរ៉ូឌីខ្ញុំបានលួចស្ករបន្តិចហើយអឺដាក់តាំងកលីងតែប៉ុណ្្នឹងទេហើយខ្ញុំមុននឹងខ្ញុំដាក់ស្លឹកម្រះហ្នឹងគឺខ្ញុំត្រូវដាក់ផ្ទីមុនសិនខ្ញុំដាក់ផ្ទីឲ្យឆ្អិនសិនខ្ញុំដាក់អញ្ចឹងព្រោះអីកូនពៅក៏អត់ចេះញ៉ាំល្វីងម្លោះហើយតែខ្ញុំក៏ដួសមួយចានទុកឲ្យហើយបើខ្ញុំដាក់ម្រះតាមក្រោយដោយសារតែកន្លែងខ្ញុំដាក់អង្ករលីងហ្នឹងគឺថាផុតបាត់ហើយបងប្អូនអត់បានអត់បានថតហើយខ្ញុំក៏បានដួសមួយចានសិនមកខ្ញុំដួសមួយចានកោមៀងធំដែរហ្នឹងព្រោះអីខ្លាចកូនបងហើយនឹងកូនពៅក៏អត់ចេះញ៉ាំល្វីងអញ្ចឹងណាហើយសល់ប៉ុន្មានគឺខ្ញុំដាក់ម្រះមកតបពីដាក់ម្រះកូរតែម្រះឲ្យឆ្អិនសពប់ល្មមមកគឺបានរួចជាស្រេចហើយក៏ពិតស្លកកូរបើយើងដាក់ម៉ាត់ដីហ្នឹងអូឆ្ងាញ់មែនតើ បងប្អូនចេញពិសាបាយមានទាំងអស់គ្នាណាបងប្អូនមកខ្ញុំមានតែសម្លកកូរទេហើយខ្ញុំយកចាពៅមកហូបជាមួយដែរមកបងប្អូនចេញពិសាបាយនេះចាពៅខ្ញុំ ម្ដាសម្លកកូរខ្ញុំមកបងប្អូនតើគ្រួសារខ្ញុំកប់ម្លេងមិនខ្ញុំស្លឲ្យគាត់ហូបព្រោះអីសុបន្លែកកូរបងប្អូនដឹងស្រាប់គឺត្រូវការបន្លែច្រើន ខ្ញុំអត់សូវប៉ិនទៅវិញទេបងប្អូនហើយអត់សូវស្ដាយយើងស្តប់មួយអឺស្តប់មួយស្ពៃមួយអីទៅឆ្ងាញ់បន្តកកូរអត់ឲ្យដាក់ល្វីងខ្លាំងទេដាក់ម្ទេសមក ហើយពេលគ្រួសារខ្ញុំគាត់ហូបបាយគាត់ដោះអាវខ្ញុំបើបានថតបង្ហាញបងប្អូនរៀនថាខ្លាច Facebook ចាប់ហើយបើខ្ញុំចូលសលេងខុសឆ្គងត្រាក៏សូមអធិស្ឋានផងណាបងប្អូន ប្តីខ្ញុំមកបងប្អូនគាត់ហូបម្ហូបរៀងច្រើនហើយហូបម្ហូបរៀងដិតណាអកមួយចានគាត់ហូបតែឯងទេខ្ញុំមកសើខ្ញុំហូបតែតែដែលខ្ញុំបង្ហាញបងប្អូនហ្នឹងឥឡូវគាត់ហូបទាំងអស់ហើយហើយម្យ៉ាងទៀតគាត់ឆ្ងាញ់ផងផងលកូលទៅស្នោតរបស់ខ្ញុំមានប៉ុណ្្នឹងទេអរគុណបងប្អូនជូនបងប្អូនសុខភាពល្អសំណាងល្អរត់ទទួលទីបានគ្រប់គ្នាធ្វើដំណើរទីចិត្តទីឆ្ងាយសូមសុខសុវត្ថិភាពគ្រប់ទីកន្លែងគ្រប់ពេលវេលាជម្រាបលា។